ឲ្យលោកតាអើយលោកតាចាំមកបន់ស្រន់ណែមកសុំសងសាបើបានមែនតាពិតជាអស់ចាសាទុកណាលោកតាសង្ឃឹមតែខែក្រោយនឹងបានដំណឹងថាមានស្រីឲ្យចៅគេ